អូយហាន់នេះហាន់នេះយ៉ងហាន់នេះឯងអូយ ស្គាល់គ្នាមួយឆ្នាំហើយ យើងហ៎10ថ្ងៃហ្នឹង 10ថ្ងៃហ៎ ចា ចឹងមិនលើសមក10ថ្ងៃទេ មកចង់ បែកគ្នាហ្មង អឺអេចង់សិនមកនិយាយគ្នាសពបងមកនិយាយរឿងបែកគ្នាមួយអូនចឹង អត់សប្បាយចិត្តបងសុំបែក មិនបង តាមអានគ្នាវិញទៅពួកបងដឹងនឹងមួយអូនលេងមានអារម្មណ៍ហ្នឹង នឹងមានអារម្មណ៍មិនបងអូនសាច់ដុំប៉ុណ្ណឹងដែរ បងគាត់តែគិតបងគិតចិត្ត10ថ្ងៃគាត់រំទៅគិតតែចង់បែកគ្នា អញ្ចឹងមិនន័យថាគាត់ស្គាល់អូនភ្លាមបងគិតថាចង់បែកគ្នាព្រោះយើងស្គាល់គ្នា10ថ្ងៃបងគិត10ថ្ងៃទៅអូន ហ្នឹងហើយតែសោ យល់មែនយល់មែន អូអត់ទេចាយខ្ញុំបរិយាកាសនេះខ្លាំងចាយអត់ដឹងទេចាយសាក់ឈោ5ថ្ងៃដូចខ្ញុំមកខ្ញុំមិនសេរីដូចឯងទេ អូខេ អញអស់និយាយមក អូអស់ស្ទះហើយទៅខ្លួននេះអូយស្អីហ្នឹងអូយមកសោះលោកហើយដាក់មួយទៀតអីមួយទៀតអីស្អីក៏សម្រាប់ដែរលក់អេលក់ឲ្យតន់សម័យថាខ្ញុំនេះមានសិចស៊ីចុះឯងស៊ីខ្ញុំនេះលក់អូយងាប់ហើយយើងយើងលក់ឲ្យសាក់សមជាតកែហាងអញ្ចឹងណាអឺឥឡូវមិនដែរយកដូចរដងអីសុំនិយាយធម្មតាវិញណា ដាក់ដាក់មីអាយុវែងមកមួយមក មីអាយុវែងញ៉ាំម្ដងហ្នឹងឥឡូវសាក់វើអាយុវែងម្ដងនេះវើអាយុវែងមានអត់ដែរញ៉ាំទេចាំថាចង់ណែនាំឲ្យញ៉ាំវើអាយុវែងលាប់តែសាក់មីឥឡូវសាក់វើម្ដងហេយកឆ្ងាញ់អត់អូនណាឆ្ងាញ់អ្នកលក់ញ៉ាំហើយប៉ុន្តែចង់ឲ្យអ្នកទិញសាក់ម្ដងអញ្ចឹងយើងច្រើនគេញ៉ាំថាឆ្ងាញ់ណាសុំអញ្ចឹងស៊ុបអាទឹកស៊ុបគេហ្នឹងទឹកស៊ុបរសជាតិឈ្ងុយឆ្ងាញ់តែយើងធ្វើថ្មីថ្មីមកហ្មងណាមិនទៅច្រើនដល់មកចាំសិនយករសជាតិអី ខ្ញុំឲ្យមានប្រមាណរសជាតិ មានពីររសជាតិមានសាច់គោសាច់មាន់សាច់គោសាច់មាន់ដាក់ទឹកពីរហ្មងណាឥឡូវអង្គុយលេងចាំខ្ញុំតិចសិនណាព្រោះតិចទៀតសងសាក់ខ្ញុំគេមកសាក់ដែរឥឡូវអង្គុយខ្ញុំដាក់ឲ្យមកចឹងតែបងសិចស៊ីខ្លាំងណាស់ស៊ីចាំភ្ញៀវមកច្រឡំចាំភ្ញៀវចាំសងសាគេមកហើយមក មីអាយុវែងឥឡូវសាក់ប្រើអាយុវែងម្ដង ណែបើថាมันឆ្ងាញ់ទេឲ្យយកជើងទៅធាក់ឆ្កែដើរតាមផ្លូវយីមករសជាតិឈ្ងុយឆ្ងាញ់សាហាវនេះក្លិននេះខិតចេះក្លិនធម្មជាតិមកអូច្រមុះដល់អត់ហើយចាអូននេះនេះប្រើឲ្យធ្វើខ្លួនឯងមិនប្រើកញ្ចប់ទេខ្ញុំដូចសសដូច ប្រើកញ្ចប់ប៉ុន្តែខ្ញុំជាអ្នកធ្វើគាត់ថារបៀបធ្វើគឺស្រួលឥឡូវញ៉ាំសិនអត់តន់ចង់រៀបរាប់ច្រើន ដូចដូចដូចអារបស់នៅក្នុងហាងគេលក់ អូយឯងឲ្យល្បីសាហាវអូយហាន់នេះហាន់នេះយ៉ងហាន់នេះឯងអូយ អេមកមានពេលលេងសើចទេ មករូបឆោមកឡងហើយឡ ចាអូនអូនអើយជួយរូតខោទៅស្រួលទៅ ស្ទាយយុវជនសម័យថ្មីអត់ស្គាល់ទេអត់ដែរមានសង្សារក្មេងវ័យអញ្ចឹងនេះ ចិនស៊ី ចិនស៊ីយុវជនចិនស៊ី អូននេះចិនស៊ីហើយ បងបងអង្គុយសិនណាអូនធ្វើមីធ្វើស៊ុបឲ្យបងញ៉ាំណាបងណា បងអង្គុយអង្គុយតែចង់និយាយគ្នាតិចមកតិចឆ្ងាយបងតិចមក អូបងមកចង់បង អូនសប្បាយចិត្ត បងសប្បាយចិត្តរឿងអីបងមកបងអត់សប្បាយចិត្តថ្ងៃបដ ாய் ខ្លួនខ្លាំងណាខោអីក៏អត់មានលើកមានអីដែរបងរបូតខោអស់ហើយនេះ ស្គាល់គ្នាមួយឆ្នាំហើយ យើងហ៎10ថ្ងៃហើយ 10ថ្ងៃហ៎ ចា ចឹងមិនលើសមក10ថ្ងៃទេ មកចង់ បែកគ្នាហ្មង អឺអេចង់សិននិយាយគ្នាសពបងមកនិយាយរឿងបែកគ្នាមួយអូនចឹង អត់សប្បាយចិត្តបងសុំបែក អូគាត់បងអត់សប្បាយចិត្តបងសុំអូនបែកចុះមានហេតុផលអីល្អជាងហ្នឹងឯង បងគិតថាពួកយើងរាប់អានគ្នាហ្មង ចែចេះដឹងរឿងគេមកចែចេះសហូបចែកុំចេះដឹងរឿងខ្ញុំមិនបង រាប់អានគ្នាវិញទៅពួកបងដឹងនឹងមួយអូនលេងមានអារម្មណ៍ហ្នឹង លេងមានអារម្មណ៍មិនបងអូនសាច់ដុំប៉ុណ្ណឹងដែរ បងលេងមានអារម្មណ៍ស្នេហាវាអស់មានអាលីង អារម្មណ៍ហ្មង មានអារម្មណ៍ថាដូច យកចាំមើលខ្ញុំ ទេខ្ញុំទេយើងមានអារម្មណ៍បងប្អូនវិញទោះនៅមួយខ្ញុំមានអារម្មណ៍បងប្អូន បងម៉ែកុំនិយាយចឹងម៉ែធ្វើបាបផ្លូវចិត្តអូនខ្លាំងអូនខំដាក់ចិត្តដាក់កាយអូនលះបង់អូនលើប្រុសស្រឡាញ់អូនទាំងម៉ែអូនសុំក្បែកពីគេអស់ហើយ ឥឡូវរាប់អានគ្នាបានអត់ អត់ទេ រាប់អានគ្នាទេបងអស់អារម្មណ៍ បងមកមកអូនឲ្យចំមើលហើយបែកក៏បែកទៅម៉ែចាំបាច់ដាក់សម្ពាធលើខ្លួនឯងធ្វើអីបែកក៏បែកទៅបងប្រាប់អូននឹងទៅម៉ែមើលម៉ែបដ ாய் ខ្លួនដល់ថ្នាក់ហ្នឹងម៉ែមានសម្ពាធម៉ែ បងគាត់តែគិតបងគិតចិត្ត10ថ្ងៃគាត់រំទៅគិតតែចង់បែកគ្នា អញ្ចឹងមិនន័យថាគាត់ស្គាល់អូនភ្លាមបងគិតថាចង់បែកគ្នាព្រោះយើងស្គាល់គ្នា10ថ្ងៃបងគិត10ថ្ងៃទៅអូន ហ្នឹងហើយ អានេះវាស្គាល់នេះគិតដល់ថ្ងៃដំបូងមកហ្មង បងអត់អីទេណាបែកបែកទៅយើងរាប់អាននេះធម្មតាទៅមានអីបងឯងណាទៅចេញចូលមកហាងកាហ្វេញ៉ាំវើញ៉ាំមីអាយុវែងអញ្ចឹងណា និយមឡើងហ្នឹងនិយមឡើងហ្នឹង ឡាបងម៉ាយ៉ាអេញ៉ាំអីដាក់ឲ្យ ហើយ ឥឡូវទៅអង្គុយណាឥឡូវទៅអង្គុយណាសិនចាំធ្វើញ៉ាំណាអឺណាអង្គុយហ្នឹងអើចាចាឯងអត់ដឹងអីទៅចាឯងចាស់ឲ្យមកអង្គុយមកចាស្រឡាញ់គ្នាខ្ញុំស្រឡាញ់គ្នាខ្ញុំនិយាយលេងទេមិនថាស្រឡាញ់10ថ្ងៃអត់ពិតខ្ញុំស្រឡាញ់10ឆ្នាំមកចាអើយតែអីទេរាប់អានគ្នាបាន កងយំមែន តាលុក អូនយំមែនយំមែន បងត្រូវយំឬស្រីហ៎ អេអូ ខ្ញុំចេះយំដោយសារស្រីទេ អូ សម្បត្តិស្នេហាតិចតួច យ យំស្រីណា យ៉ាយ៉ាមើលប្រុសគ្រាន់បើមើលមិនស្រីម្ដងមើល អីគេចាអើ យំមែនយំមែនយំមែន អត់ទេខ្ញុំមកក្លិនផ្កាស្រូបបរិយាកាសមួយភ្ញៀវមកច្រើនជួយកាត់មើលភ្ញៀវមានណាចាមើល យំមែនយំមែនយំមែន អត់ទេខ្ញុំមើលមិនសេរីដូចចាឯង អូនយំមែនយំមែនយំមែន អេជុំស្អីជឿប្រែជិះម៉ូតូមិញតែស យំមែនយំមែន អូអត់ទេចាខ្ញុំបរិយាកាសនេះខ្លាំងចាអត់ដឹងទេចាសាក់ឈរហាថ្ងៃដូចខ្ញុំមកខ្ញុំមិនសេរីដូចចាឯងទេ OK ជុំពីអ្នកនេះគ្រាន់បើណាបែកគ្នាអត់យំទេណាបើកាលពីជំនាន់ខ្ញុំវិញ អូដឹងស្អីបុកសោ អើយអូន ចា នេះកដោ កដោទៀតហើយ ណែមើល តាលុក Sorry sorry អេកដោ អូឯងកដោអីគេចូលឆ្នាំមែន កដោចុងក្រោយ កដោចុងក្រោយមិន ពួកយើងបែកគ្នា អត់គូន តាលុក អូយបាយទៅអេចគូមកវិញមកវិញមកបងឯងមកវិញមក ទៀតហើយអញអើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន វ៉ាយូវែងរសជាតិដើមប៉ិតប៉ិតទឹកស៊ុបស្រស់ស្រស់ រសជាតិឆ្ងាញ់ដូចនៅក្នុងហាង ហ្វឺយូវែងមានពីររសជាតិរសជាតិសាច់គោនិងរសជាតិសាច់មាន់ហ្វឺយូវែងក៏មានទទួលតំណាងចែកចាយទូទាំង25ខេត្តក្រុងដូចគ្នាបងប្អូនទាំងអស់គ្នាចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមគណនី Facebook Page ឬក៏លេខទូរស័ព្ទខាងក្រោមនេះ។